រទស្សនិកជនជាទីគោរពថ្លែងក្នុងបទសម្ភាសន៍ជាមួយក្រុមអ្នកកាសែតចិនក្នុងទីស្នាក់ការកណ្ដាលអង្គការសហប្រជាជាតិអគ្គនាយកនៃអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ប្រទេសចិនគឺជាឱកាសដ៏សំខាន់សម្រាប់សកលលោកទាំងមូលជាមួយគ្នានេះលោកបានបន្ថែមទៀតថាវាអាចជាឱកាសដ៏មានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់ការពង្រឹងសមត្ថភាពអនុវត្តនៅគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពលោកអាន់តូនីញ៉ូកូតេរេសបានថ្លែងថាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ប្រទេសចិនគឺជាឱកាសដ៏សំខាន់មួយសម្រាប់សកលលោកទាំងមូលនេះបញ្ជាក់តាមការដកស្រង់ការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃពុធទី24ខែមេសាឆ្នាំ2019ថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយនឹងក្រុមអ្នកកាសែតចិននៅឯទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅសហរដ្ឋអាមេរិកមុនពេលដែលត្រូវចេញធ្វើដំណើរទៅចូលរួមវេទិកាខ្សែក្រវ៉ាត់និងផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនៅក្នុងទីក្រុងប៉េកាំងលោកកូតេរេសបានលើកឡើងថាដោយយោងទៅលើគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវមានទំហំវិនិយោគដ៏ធំសម្បើមសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិវាគឺជាឱកាសមួយដ៏មានសារៈសំខាន់ជាខ្លាំងសម្រាប់ការពង្រឹងសមត្ថភាពអនុវត្តនៅគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពព្រមទាំងសម្រាប់ការចាប់ផ្ដើមនៅទស្សនវិស័យបៃតងនៅក្នុងពេលអនាគតផងដែរលោកកូតេរេសបានថ្លែងយ៉ាងដូចនេះថានៅពេលដែលយើងសម្លឹងទៅគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពនៅពេលដែលយើងមើលទៅរបៀបរយៈឆ្នាំ2030យើងឃើញថាយើងពុំមានវឌ្ឍនភាពគ្រប់គ្រាន់ឡើយព្រោះថាហេរញ្ញប្បទានសម្រាប់ការអភិវឌ្ឍគឺមិនគ្រប់គ្រាន់ពោលគឺពុំមានថវិកាគ្រប់គ្រាន់ដើម្បីគ្រប់គ្រងទៅដល់ប្រទេសកំពុងអភិវឌ្ឍឲ្យអាចឈានទៅដល់ការសម្រេចគោលដៅអភិវឌ្ឍប្រកបទៅដោយនិរន្តរភាពបានឡើយប្រមុខដឹកនាំនៃអង្គការសហប្រជាជាតិបានបញ្ជាក់បន្ថែមយ៉ាងដូចនេះទៀតថាបញ្ហាបំរែបំរួលអាកាសធាតុសកលក៏កំពុងតែរត់ទៅមុខយ៉ាងលឿនដោយយើងមិនអាចបំពេញតាមពាក្យសន្យាដែលធ្វើឡើងនៅក្នុងទីក្រុងប៉ារីសបានហើយម្យ៉ាងវិញទៀតយើងមានការព្រួយបារម្ភថាវានឹងមិនមានឆន្ទៈផ្នែកនយោបាយគ្រប់គ្រាន់នៅជុំវិញពិភពលោកដើម្បីរួមគ្នាជួយទប់ស្កាត់បញ្ហានេះបើតាមពាក្យសម្ដីរបស់លោកនៅពេលដែលយើងមានទំហំវិនិយោគយ៉ាងធំសម្បើមនៅក្នុងកិច្ចសហប្រតិបត្តិការអន្តរជាតិនៅក្នុងទម្រង់ជាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវគឺជាស្ដែងវាមានសារៈសំខាន់ជាខ្លាំងជាពិសេសនៅក្នុងទស្សនវិស័យនៃការអនុវត្តរបៀបវារៈឆ្នាំ2030ជាចុងក្រោយលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិក៏បានសង្កត់ធ្ងន់ដែរថាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវក៏អាចដើរតួនាទីជាឧបករណ៍ដ៏សំខាន់ជាខ្លាំងមួយដើម្បីទប់ទល់ទៅនឹងបញ្ហាបំរែបំរួលអាកាសធាតុផងដែរដោយលោកបាននិយាយថាពួកយើងត្រូវការការវិនិយោគក្នុងទំហំយ៉ាងធំធេងទៅលើការអភិវឌ្ឍប្រកបទៅដោយនិរន្តរភាពលើថាមពលដែលអាចប្រើប្រាស់ឡើងវិញទៅលើហេដ្ឋារចនាសម្ព័ន្ធជាដើម។